ទ្រាំមិនបានចាតាចេញមកប្រលះចំចំទៅម្ដាយក្មេករបស់ជូលេងដែលបានចេញមុខមកការពារកូនស្រីរឿងរ៉ាវរបស់ប្អូនប្រុសជូលេងដែលត្រូវបានប្រពន្ធផាត់ក្បត់ទៅលួចលាក់មានប្រុសថ្មីទាំងដែលខ្លួនសរសៃខ្ចីមានកូនបានត្រឹមតែ2ខែប៉ុណ្ណោះរឿងនេះផ្ទុះឲ្យមានការវែកញែកជាច្រើននៅលើបណ្ដាញសង្គមហើយថ្មីថ្មីនេះដែរម្ដាយបង្កើតចេញមុខមកការពារកូនស្រីរបស់ខ្លួននិងបានដាក់ឲ្យចាំចាំថាអ្នកដែលទៅជួយលុយដល់កូនប្រសានិងចៅដែលមានអាយុទើបតែ2ខែនោះគឺដើម្បីទៅយកមុខហើយបែរជានាំគ្នាមកជេរប្រមាថកូនស្រីរបស់គាត់ទៅវិញយ៉ាងណាពាក់ព័ន្ធទៅនឹងស្ត្រីខាងលើដែលត្រូវជាម្ដាយបង្ការរបស់ប្រពន្ធប្អូនប្រុសជូលេងនិយាយពាក្យបែបនេះចេញមុខការពារកូនស្រីនិងបាននិយាយឌីមដាមទៅកាន់ម្ចាស់ជំនួយដែលបានជួយទៅដល់កូនប្រសាររបស់ខ្លួននិងចៅរបស់គាត់ដែលទើបតែមានអាយុ2ខែស្រាប់តែចាតាដែលជាអ្នកជួយផ្ទាល់ទៅដល់ប្អូនប្រុសខាងលើក៏បានចេញមកឆ្លើយតបទៅកាន់ស្ត្រីដែលត្រូវជាម្ដាយក្មេករបស់ប្អូនប្រុសជូលេងថាលុយរបស់ពួកលោកគឺបានធ្វើការដោយសច្ចរិតនិងបដូរដោយកម្លាំងញើសឈាមដើម្បីបានលុយទាំងអស់នេះមកហើយបើទោះបីជាជួយនោះយកមុខឬមិនយកប៉ុន្តែគេក៏មានទឹកចិត្តជួយទៅដល់កូនប្រសានិងចៅរបស់គាត់ដែរអេលិចខាន់ណានរៀលបានបន្តទៀតថាក្នុងនាមជាម្ដាយពេលដែលឃើញកូនធ្វើខុសគួរណាស់តែចេញមកសុំទោសនិងសុំឲ្យកូនប្រសាអត់ទោសឲ្យប្រពន្ធតែនេះចេញមកបើទៅជាខឹងទៅអ្នកជួយទៅវិញតែនេះចេញមកខឹងទៅអ្នកជួយនិងរិះគន់ទៅដល់អ្នកដែលជាកូនស្រីរបស់ខ្លួនទៅវិញយ៉ាងណាក្រៅតែពីអាលិចខាន់ណានរៀលដែលគេស្គាល់ថាជាចែតាចេញវីដេអូប្រតិកម្មទៅកាន់ស្ត្រីខាងលើដែលជាម្ដាយបង្កើតដែលបានចេញមុខការពារកូនទាំងទទឹងទឹះដោយលើកហេតុផលមិនសមតំណងបានធ្វើឲ្យបងប្អូនអ្នកប្រាប្រាស់ម្ដាយសង្គមមួយចំនួនបានចូលទៅខមមិនដូចនេះថាមិញឯងចរិតអញ្ចឹងបានជាកូនមិញអញ្ចឹងខ្ញុំមានម្ដាយដែរតែម្ដាយខ្ញុំប្រដៅខ្ញុំល្អណាស់អត់ដូចមិញឯងកូនមិញឯងយកប្រុសទៅដេកទាំងទើបកើតកូន2ខែអញ្ចឹងហើយនៅកូនល្អទៀតនិយាយចេញមួយម៉ាត់ណាក៏លុយដែរគេប្រុសចេញរឹកលុយឲ្យចាយហើយនៅគេខុសទៀតទៅជេរដល់គេអ្នកផ្ដាល់ចំនួនទៀតសូមទោសបងប្អូនដែលប្រើសម្ដីមិនល្អតែខ្ញុំប្រើសម្រាប់តែមនុស្សគួរប្រើទេរីអ្នកខ្លះទៀតបានលើកឡើងថាក្នុងនាមខ្លួនជាម្ដាយកូនធ្វើខុសមិនចេះសុំទោសឬអប់រំកូនបន្ថែមទេតែបែរជាចេញមកប្រើភាសាសម្ដីគ្មានក្រមសីលធម៌បន្តិចសោះសួរស្មោះត្រង់អ៊ីធ្លាប់ចូលសាលាទេយកអារម្មណ៍កូនប្រសាអ៊ីដាក់ក្នុងចិត្តអ៊ីទៅមើលបើគេផាត់ក្បត់អញ្ចឹងអ៊ីមានអារម្មណ៍យ៉ាងណាចូលប្រើខួរក្បាលគិតឲ្យបានច្បាស់មុននឹងវាចាស្រដីចេញមកព្រោះអីកូនអ៊ីមិនមែនស្របមាសទាំងឡាយទេរីអ្នកកាលទៀតបានលើកឡើងថាចំណាស់នេះហើយនិយាយអត់ដឹងខ្យល់ផងសុទ្ធតែគេជួយ 100% យកមុខចុះបើអ៊ីឯងបើគេឲ្យអងាប់ហើយនេះអ្នកកាលទៀតបានលើកឡើងថាយ៉ាហ៊ីយល់ចិត្តជាម្ដាយស្រឡាញ់កូនចង់ការពារកូនក៏ប៉ុន្តែនេះកូនអ្នកមីងខុសហើយហេតុអ្វីហ៊ានហាមាត់និយាយថាកូនមីងល្អតែលក់បានថ្លៃបើកូនមីងនៅខ្លួនមួយគ្មានចំណងរកស៊ីខាងនឹងគ្មានអ្នកណាគេជន់គេពេបជ្រីទីមីងតែទាំងវើរបស់កូនមីងកំពុងផាត់ក្បត់ប្តីជាពិសេសខ្លួននៅសសៃខ្ចីនៅឡើយបែរជាហ៊ានធ្វើរឿងអស់ទាំងនេះជាមួយនឹងប្រុសដតីកាន់ជើងកូនគួរពិចារណាដែរអ្នកខ្លះទៀតបានលើកឡើងថាសំភឹងគេមានតម្លៃគេមែនណាមីងតែកូនមីងធ្វើអញ្ចឹងបែរផាត់ក្បត់ប្តីទាំងដែលខ្លួននៅសសៃខ្ចីទៀតតើទៅរកតម្លៃមកពីណាដោយសារមីងអញ្ចឹងហើយបានជាកូនទៅធ្វើរឿងទាំងអស់នេះបាន
ហើយកូនចាប់ដៃគ្នាមកក្រទាំងអស់គ្នាមិនប្រឹងរួមគ្នាទៅបន្ទោសគ្នាគ្មានលុយឲ្យកាន់ពេញដៃទៅវិញរៀនអ្នកខ្លះទៀតបានលើកឡើងថាកូនប្រសាអ្នក delivery ដឹងហើយថាមួយខែរកបានប្រមាណគ្នាត្រូវការចិញ្ចឹមកូនទើបកើតបាន2ខែផងប្រពន្ធផងហើយចង់ឲ្យគ្នាបានលុយមួយខែប្រមាណបើដឹងថាយើងអត់មិនប្រឹងជួយរកគ្នាខ្វះអីការងារត្រឹមត្រូវមិនទៅធ្វើការងារមិនទៅធ្វើអញ្ចឹងហើយចង់ឲ្យគេសរសើរយ៉ាងម៉េចវិញបើមីងថាគ្នាក្មេងមិនចេះគិតមីងគូតាណែនាំប្រដៅមិនមែនកាន់ជើងកូនបែបនេះទេធ្វើអញ្ចឹងកូនរត់តែមិនដឹងថាទាំងធ្វើវាខុសធម្មតាទេខាងប្តីគេអ្នកចេញរកលុយមកចាប់យើងបានថាធ្វើអញ្ចឹងគេនិយាយអ្វីក៏បានហើយគេមកចាប់យើងបានថាធ្វើអញ្ចឹងនិយាយអ្វីក៏បានក៏ត្រូវកាន់តែបកស្រាយកាន់តែខុសហើយមីងរីឯអ្នកខ្លះទៀតបានលើកឡើងថាខ្ញុំដឹងថាលោកនំបានលុយតែសម្រាប់តែមនុស្សមិនទាន់មានគ្រួសារទេតែកូនមីងមានទាំងប្តីមានទាំងកូនហើយនៅមិនទាន់លែងលះគ្នាដូច្នេះមិនត្រឹមត្រូវទេហើយមីងចេញមកបកស្រាយថាឥឡូវកូនខ្ញុំវាដឹងកំហុសសូមអ្នកទាំងអស់គ្នាឈប់ជេរឈប់ស្ដីឲ្យកូនខ្ញុំតែប៉ុណ្្នឹងពួកគាត់នឹងយល់ហើយក៏យល់ពីចិត្តម្ដាយដែលកំពុងឈឺចាប់ក្នុងចិត្តដែរអ្នកខ្លះទៀតបានលើកឡើងថាមីងជាម្ដាយមីងថាឈឺចាប់ចុះបើជាឪពុកដែលគេខំប្រឹងដើម្បីកូនមីងនឹងចៅមីងពេលគេឃើញពេលគេឃើញថាកូនមីងទៅដេកជាមួយប្រុសគេអត់ឈឺចាប់ទេមែនសំណាស់ហើយដែលគេអត់ទួងក្បាលកូនមីងញោះអ្នកខ្លះទៀតបានលើកឡើងថាមីងអើយមីងទូយ៉ាងណាក៏កូនមីងនៅតែខុសដែរព្រោះយើងមានកូនមានប្តីទៅដេកជាមួយប្រុសទៀតហើយថាមកពីប្តីមិនល្អចុះបើគាត់មិនល្អថៃមិនបដាច់ពាក្យទៅអាណិតកូនហើយហាមាត់ឡើងថាអាណិតកូនចុះអាណិតកូនថៃបានទៅដេកជាមួយប្រុសវិធីទៅដេកជាមួយប្រុសនឹងល្អមែនវាមិនល្អស្រាប់ហើយមីងខំបកស្រាយកាន់តែខុសហើយគេកាន់តែជេរកូនមីងទៀតតែខ្ញុំយល់ទឹកចិត្តជាម្ដាយចង់ការពារកូនមិនថាកូនខុសឬត្រូវអ្នកខ្លះទៀតបានលើកឡើងថានេះហើយផលគេឲ្យរៀនសូត្រកុំឲ្យល្ងង់មិនដឹងខុសត្រូវបកស្រាយទៅតឹងទឹះម្ដាយស្រឡាញ់កូនម្ដាយនេះធ្វើខុសហើយស្រឡាញ់កូនការពារកូនទាំងកូនមានកំហុសបើសិនជាមិនបកស្រាយល្អជាងពាក្យទឹកចិត្តម្ដាយអ្នកណាក៏ចេះនិយាយដែរមិនពិបាកទេគាត់អញ្ចឹងទើបកូនបានអញ្ចឹងដែររីឯអ្នកខ្លះទៀតបានលើកឡើងថា AIE បកស្រាយគ្មានសមហេតុផលអីបន្តិចសោះទោះគេអត់យ៉ាងណាក៏គេមិនទៅធ្វើអញ្ចឹងដែរអ៊ីព្រោះខ្លួនទើបតែកូនខ្ចីហើយមកចោតខាងប្រុសអត់លុយឲ្យកាន់គាត់មានលុយមកពីណាឲ្យកូនអ៊ីកាន់ទាំងដុំទាំងដុំនោះព្រោះការងារគាត់មិនធំដុំដូចអ្នកមានទេហួសចិត្តត្មងកូនខុសហើយមិនស្ងាត់ទៅអប់រំកូនចេញមកបកស្រាយទាំងទៅតឹងទឺរីឯអ្នកខ្លះទៀតបានលើកឡើងថាទូលងងមិនបានចូលសាលាមិនស្មើមានម្ដាយលងងមិនចេះប្រដៅកូនមានតែរុញកូនដើរផ្លូវខុសអញ្ចឹងបានកូនស្រីគាត់ធ្វើអញ្ចឹងមកពីម្ដាយដូចមីងអត់ស៊ីអត់ឃ្លានប្តីមិនឲ្យលុយកាន់ក៏មិនទៅដេកអញ្ចឹងដែរបើចង់ផ្លូវនឹងមិនលែងលះឲ្យដាច់ស្រេចជាមួយនឹងប្តីទៅកូនខុសហើយមានមុខមកនិយាយយកល្អទៀតនឹងមានពាក្យពេចន៍ខមិនជាច្រើនទៀតដែលបានលើកឡើងជាគំនិតផ្ដោតទៅកាន់អ្នកមីងខាងលើដែលត្រូវជាម្ដាយបង្កើតរបស់កូនស្រីដែលបានលួចលាក់ផាត់ក្បត់ប្តីទៅមានប្រុសហើយបង្កឲ្យមានការច
ចែកវិញ្ញាផ្អើលពីពេញបណ្ដាញសង្គមនោះសូមបញ្ជាក់ថាក្រោយពីមានការផ្ទុះការវិញ្ញាយ៉ាងប្រុងប្រៀតនៅលើបណ្ដាញសង្គមក្រោយពីប្អូនប្រុសជលែងបានទម្លាយវីដេអូដោយត្រូវប្រពន្ធលួចលាក់ក្បត់ចិត្តឡើងផ្ទះសំណាក់ជាមួយនឹងសហាយស្មន់យ៉ាងសប្បាយរីករាយគណៈខ្លួនខំត្រដរដឹកអីវ៉ាន់ឲ្យគេរឹកលុយមកផ្គត់ផ្គង់គ្រួសារមិនតែប៉ុណ្ណោះប្អូនប្រុសជលែងក៏មានបញ្ហាបាក់ដៃមិនទាន់ព្រះកាត់យកដៃចេញទីផងហើយរឿងរ៉ាវខាងលើនេះបានអន្តងចិត្តមហាជនឲ្យកើតក្តីអាណិតអាសូរទៅដល់ប្អូនប្រុសនិងកូនស្រីដែលទើបតែមានអាយុ2ខែនេះយ៉ាងខ្លាំងហើយពួកគេបានផ្ដល់ជាថវិកាក៏ដូចជាសម្ភារៈសម្រាប់កូនង៉ែតហើយក្នុងនោះយើងឃើញអ្នកលក់អនឡាញល្បីៗប្រមាណរូបបានចូលទៅលើកទឹកចិត្តក៏ដូចជាការផ្ដល់ជូននូវថវិកាដល់បរិសខាងលើដោយផ្ទាល់ផងដែរ